TNM ទូរទស្សន៍ online ដំបូងគេនៅកម្ពុជាអ្នកវិនិយោគពីប្រទេសឥណ្ឌាមានបំណងបណ្ដាក់ទុនលើវិស័យសុខាភិបាលក្នុងការបង្កើតមន្ទីរពេទ្យនិងសាលាពេទ្យអ្នកវិនិយោគពីប្រទេសឥណ្ឌាមានបំណងបណ្ដាក់ទុនវិនិយោគលើវិស័យសុខាភិបាលក្នុងការបើកសាលាពេទ្យនិងមន្ទីរពេទ្យសម្រាប់ជួយសម្រួលដល់ការងារព្យាបាលជូនពលរដ្ឋកម្ពុជានេះបើតាមការលើកឡើងរបស់លោកចនផេនឌៀនអ្នកវិនិយោគមកពីប្រទេសឥណ្ឌាផ្នែកខាងត្បូងបានបញ្ជាក់ក្នុងឱកាសមកទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី14ខែសីហាឆ្នាំ2024នាច្រក VIP អាកាសយានដ្ឋានអន្តរជាតិភ្នំពេញលោកបណ្ឌិតសារ៉ាត់ជូឌីនអគ្គនាយកក្រុមហ៊ុនសារ៉ា XM Trading ដែលជាអ្នកណែនាំក្រុមអ្នកវិនិយោគជាច្រើនមកបណ្ដាក់ទុននៅកម្ពុជាបានឲ្យដឹងថាដោយសារក្រុមហ៊ុនរបស់លោកបានបើកដំណើរការនៅព្រះរាជាណាចក្រកម្ពុជារយៈពេល7ឆ្នាំកន្លងមកលោកបានសម្លឹងឃើញពីសក្តានុពលជាច្រើនរបស់កម្ពុជានិងការមានស្ថិរភាពនយោបាយរបស់កម្ពុជាមានភាពល្អប្រសើរទើបលោកបានណែនាំបណ្ដាមិត្តដែលជាអ្នកវិនិយោគមកពីប្រទេសនានាមកកម្ពុជាជាបន្តបន្ទាប់ជាក់ស្ដែងនាពេលនេះគឺបានណែនាំលោកចនផេនឌៀនអ្នកវិនិយោគមកពីប្រទេសឥណ្ឌាផ្នែកខាងត្បូងមកទស្សនកិច្ចនៅកម្ពុជាដើម្បីសិក្សានិងស្វែងរកឱកាសវិនិយោគនៅកម្ពុជាក្នុងវិស័យសុខាភិបាលដែលបានការចូលរួមពីអ្នកអង្គការកឹមសុកអេងអគ្គនាយក KC Resident ជាដៃគូក្នុងការសហការផ្នែកអចលនទ្រព្យនៅកម្ពុជាដើម្បីសម្រួលដល់ការដាក់វិនិយោគនេះឲ្យបានឆាប់រហ័សក្នុងចំណេះចំណាញ I bring my friendគាត់សប្បាយចិត្តណាស់ដែលគាត់ឃើញថាប្រទេសកម្ពុជាមានសក្តានុពលល្អរីកចម្រើនដូច្នេះគាត់នឹងយកអ្នកវិនិយោគមកជាច្រើនអ្នកទៀតដោយសារគាត់ជាអ្នករស់នៅប្រទេសកម្ពុជាប្រហែល7ឆ្នាំហើយដោយសារគាត់ឃើញអ្វីរីកចម្រើននៅប្រទេសកម្ពុជាអញ្ចឹងគាត់សម្រេចចិត្តអញ្ជើញអ្នកវិនិយោគគិនជាច្រើនអ្នកមកចូលវិនិយោគនៅប្រទេសកម្ពុជាពាក់ព័ន្ធនឹងសាលារៀនក៏ដូចជាមន្ទីរពេទ្យនានាលោកចនផេនឌៀនអ្នកវិនិយោគមកពីប្រទេសឥណ្ឌាផ្នែកខាងត្បូងបានឲ្យដឹងថាដោយមើលពីស្ថានភាពស្ថិរភាពនយោបាយនិងសក្តានុពលជាមួយនឹងទឹកចិត្តក្នុងការចូលរួមជួយដល់ប្រជាពលរដ្ឋនៅកម្ពុជាលោកបានទទួលការណែនាំពីលោកបណ្ឌិតសារ៉ាត់ជូឌីនទើបមានការចាប់អារម្មណ៍និងមានបំណងមកបណ្ដាក់ទុនវិនិយោគនៅកម្ពុជាលើវិស័យសុខាភិបាលដូចជាមន្ទីរពេទ្យនិងសាលាពេទ្យជាដើមប្រសិនបើក្នុងដំណើរការទស្សនកិច្ចនៅពេលនេះទទួលបានផ្លែផ្កាគម្រោងនេះអាចនឹងដំណើរការនៅក្នុងឆ្នាំក្រោយដោយលោកនឹងធ្វើការអញ្ជើញក្រុមគ្រូពេទ្យជំនាញឯកទេសជាច្រើននៅប្រទេសឥណ្ឌាមកកម្ពុជាដើម្បីប្រសិទ្ធភាពមន្ទីរពេទ្យកាន់តែស្របតាមស្តង់ដារអន្តរជាតិ But I see the place of Cambodia all the people of the last 5 years គាត់មកប្រទេសកម្ពុជាគាត់គម្រោងបើកមន្ទីរពេទ្យគាត់ដូចជាបើកសាលាពេទ្យដើម្បីជួយទៅដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាយើងដោយសារប្រទេសឥណ្ឌាជំនាញជំនាញខាងពេទ្យដោយឡែកគាត់មកប្រទេសកម្ពុជាកាលពី5ឆ្នាំកន្លងទៅហើយដោយសារកាលពី5ឆ្នាំមុនខុសពីឥឡូវដោយសារអ្វីដែលគាត់ចុះមកកប៉ាល់ហោះលើកទី2នេះឃើញថាទីក្រុងភ្នំពេញក៏ដូចជាប្រទេសកម្ពុជាឃើញមានការអភិវឌ្ឍច្រើនហើយគាត់មកពីប្រទេសឥណ្ឌាខាងត្បូងអ្វីដែលគាត់សម្រេចចិត្តមកគឺដោយសារមិត្តភក្តិគាត់គាត់នៅប្រទេសកម្ពុជាហើយគាត់ជឿជាក់លើដុកទ័រស្រីដោយសារគាត់មើលទៅតាមប្រព័ន្ធអ៊ីនធឺណិតក៏ដូចជាជឿទៅតាមពួកម៉ាក់គាត់អញ្ចឹងគាត់សម្រេចចិត្តនឹងមកវិនិយោគនៅប្រទេសកម្ពុជាតែម្ដងដោយសារគាត់ឃើញថាអ្វីដែលគាត់សម្រេចចិត្តគឺទៅតាមតាពេលគាត់មកគាត់ទៅតាមលោកដុកទ័រនិងបើកចង្អុលបង្ហាញទៅមើលភាពជាក់ស្ដែងថានៅកន្លែងណានឹងគាត់នឹងវិនិយោគដោយឡែកជាមួយនឹងអ្នកអង្គការលោកគាត់ជាដៃគូដែរដោយសារមានការណែនាំពីលោកដុកទ័រគាត់មានអចលនៈទ្រព្យមួយកន្លែងពីរកន្លែងដែរដើម្បីឲ្យគាត់ទៅវិសិទ្ធដើម្បីមានឱកាសធ្វើវិនិយោគដូចជាយើងផ្ដល់ទីតាំងដើម្បីធ្វើមន្ទីរពេទ្យក៏ដូចជាសាលារៀនពេទ្យដែរបាទStrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា